សាព័ត៌មាន SA News នៅវេលាម៉ោង11បាទ25នាទីទៅថ្ងៃអាទិត្យទី9ខែមិនិនាឆ្នាំ2025គឺមានករណីគ្រោះចរាចរណ៍រវាងបាទរថយន្តមួយគ្រឿងចេញពីបរិយាបាទមួយកន្លែងបានបុកបាទជាមួយម៉ូតូមួយគ្រឿងបណ្ដាលឲ្យម្ចាស់ម៉ូតូគឺរងរបួសធ្ងន់ធ្ងរមែនទែននៅតាមបណ្ដាផ្លូវបាទជាតិលេខ3ក្នុងសង្កាត់បាទភ្លើងឆេះទេហ្នឹងបាទក្នុងខណ្ឌកបូលបាទគឺមានគ្រោះចរាចរណ៍បណ្ដាលឲ្យបុរសម្នាក់បានរបួសធ្ងន់ធ្ងរមែនទែនបងប្អូនបាទសូមទស្សនាគ្នាបាទអូនណាម្ដាយគាត់ណាបងស្រីសុំសួរទីបានបងស្រីអ្នករងរបួសធ្វើជាមិនកូនចាអូហើយគាត់បោកពីណាដែរមកគេបុកគាត់មើលនៅផ្ទះមិនអូននៅផ្ទះហូបពងហូបមួយកូននឹងនៅផ្ទះមួយខ្ញុំអីហ្នឹងហើយដល់ចេញមកផ្លែហ្នឹងថាគេថាគាត់ជិះត្រង់មើលថាឡានឆ្លងបាទចានៅផ្ទះមិញទេអូននៅផ្ទះមិញហ្នឹងបានកូនក្មួយទៅហៅមើលមិញតាបាទចាខ្ញុំគេនៅផ្ទះតើហើយស្ថានភាពដែលគាត់របួសធ្ងន់គឺមើលទៅអាចមានសង្ឃឹម100%អត់ដឹងអូនយកទៅពេទ្យបាត់ឲ្យមើលឈាមអូនឈាមខ្លាំងណាស់ចាបាទហើយបងប្រុសដែលរបួសធ្ងន់គឺឈ្មោះអ្វីដែរផលរសាចាទៅជាកូនទីបានហើយកូនពៅកូនទី5មានគ្រួសារនៅគាត់ប្រពន្ធកូនមួយចាប្រពន្ធក៏ដឹងហើយដឹងយកពេទ្យបាត់ហើយអូនឥឡូវជន់បងប្រុសដែលរបួសធ្ងន់ហ្នឹងទៅពេទ្យណាដែរចាយកទៅពេទ្យបាត់ហើយពេទ្យណាវិញអត់ដឹងដឹងគេឲ្យចម្លើយអូនទៅពេទ្យណាបាទអញ្ចឹងឥឡូវអ្នកមីងឥឡូវសមាជិកយើងមកដល់នៅចូលទៅពេជ្រពួកនេះអូនពងមកដឹងចានេះពងដោះស្រាយអត់មកនេះឲ្យអញ្ចឹងហ៎ចាហើយអ្នកឡានបុកហ្នឹងគឺចេញពីក្នុងបរិយាតែម្ដងចាជីត្រង់គឺថាជីត្រង់អូនថាជីត្រង់ថាជីត្រង់ចាគេអ្នកឃើញថាកូនម៉ូតូហ្នឹងគឺជីត្រង់ទេចាតែឡានគឺឆ្លងចាឆ្លងពីបរិយាទៅដល់ក្រៅវិញគេថាឆ្លងវិញឡានទៅបាត់ទៅអត់ដឹងថាឡានអីគេទៅបាត់ទៅអញ្ចឹងណាចាបាទអរគុណច្រើនណាស់ចាបាទបងប្អូនប្រិមត្តជននីតិមន្ត្រីកំពុងទស្សនាការផ្សាយផ្ទាល់នឹងជាករណីគ្រោះចរាចរណ៍អូនកំចាំងចំឈាមលឿបងមកយើងបាទប្រចាំងចាំម៉ូតូបានអូនណាបាទនេះម៉ូតូម៉ាក់អីគេនេះអូបងប្អូនយើងតិចបាត់ហើយអីម៉ូតូម៉ាក់គេប៊ីកអូបងប្អូនតិចបាត់ហើយបាទអូនចាំងក្លាក់លេខកំចាំងចំឈាមចន់ឈាមឡើយបាទហ៊ុនយើងក្លាក់លេខគាត់គឺបាទក្បូងខ្មុំបាទមួយអាយ61 06បងប្អូនជួយ share ម៉ូតូផងបាទគឺអូនតែចន់ឈាមផងបាទនេះបាទតិចបាត់ហើយហ៊ុនអើយបាទតិចបាត់ហើយនេះបែកបាត់តិចទៀតលេងបាទបងប្អូនយើងតិចហើយបាទឥឡូវទៅឲ្យខាងបាទបងសមាជិកលោកជួយធ្វើការបាទបងប្អូនសូមបញ្ជាក់បាទទីតាំងតាមបណ្ដោយផ្លូវជាតិលេខ3ក្នុងសង្កាត់បាទភ្លើងឆែទៀសក្នុងខណ្ឌកបូលរៀងពេញគឺមានគ្រោះចរាចរណ៍រវាងបាទរថយន្តមួយគ្រឿងមិនស្គាល់ម៉ាក់បាទគឺបានឆ្លងកាត់បានប៉ះទង្គិចជាមួយម៉ូតូបណ្ដាលឲ្យចាំម៉ូតូរងរបួសធ្ងន់បាទនេះបងប្អូនយើងឥឡូវខាងបងសន្តិសុខលោកកំពុងធ្វើការបាទជួយសម្រួលចរាចរណ៍ផងដែរបាទបងប្អូនយើងអូនទៅមុខនឹងបរិយាភពថ្មីផ្លូវជាតិលេខ3បងប្រុសនឹងហេតុការបងប្រុសសំសួរទៀតបានបងបាច់ដែរហេតុការបងអូនដឹងហេតុការមានឡាននោះឡានគាត់ចេញមកពីក្នុងបរិយាឡានម៉ូតូប្រហែលជាម៉ូតូបោកព្រោះយកមកអត់ទាន់ដែរចឹងណាបាទគាត់ឃើញនៅខាងកងត្រខាងសងកម្លាំងសន្តិសុខគាត់នៅគាត់ដឹងឃើញតែឡាននោះអាម៉ូតូបោកហើយបាទចុះបងបរោះដែលជិះម៉ូតូហ្នឹងគាត់នៅស្នាក់នៅមែនបងក្នុងបរិយាមែនគាត់នៅនោះប្រែកកៃទូកៃនៅទូកៃចឹងមិនកាត់ឆ្លងនឹងឆ្លងកាត់អូអត់មានអីទេក្នុងពេលប៉ុណ្ណឹងបាទតែមកមិនទាន់ដែរតែតាមអត់ទាន់ឡានពេញបាត់ចឹងថាបងទៅជិះម៉ូតូជិះម្នាក់អីណាពូម្នាក់ឯងទៀតបាទបាទសាច់ញាតិគាត់ហ៎ហ្នឹងសាច់ញាតិបាទកំពុងយំណាបើខាងគាត់បាទបងប្អូនយើងហើយខ្ញុំបាទអសិញហាក់ក៏សូមពីពលាបងប្អូនទាំងគ្នាបើចូលរួមគោរពច្បាប់ចរាចរណ៍ផ្លូវគោកបានច្រើនបាទឥឡូវឃើញវត្តមានខាងបងបាទលពូសមាជិកណានេះបងប្អូនយើងជួយប្រចាំចាំតិចបាទលពូសមាជិកនៅសង្កាត់ផ្លូវឆេះទីហ៎បាទលោកកំពុងធ្វើការបាត់បោះវែងណែលោកកំពុងធ្វើការបោះវែងបងប្អូនជួយសាមតោះផងបងប្អូនយើងណែលោកកំពុងធ្វើការបោះវែងយកម៉ូតូចេញពីកន្លែងកាត់ហាចរាចរណ៍ផ្លូវគោកផងដែរបាទលពូហ្នឹងគេហៅសង្កាត់ហ្នឹងពូសង្កាត់ភ្លើងឆេះទេពូហ៎អូបាទឥឡូវបងប្រុសឡានបុកហ្នឹងឡានម៉ៃបងក្រេពណ៌គេឡានពណ៌គេទេមិញមកពណ៌សពណ៌ខៀវពណ៌ហមខៀវពណ៌ហ្នឹងឡាក់លេខដឹងទេបងអត់ចាប់អត់បានអត់តែមានបងប្អូនណាបានថតបានទេបងថតអត់បានទេណា
ผมเมาประจังมองมาก่อนบาทให้น้องนิ้วมองชีรอดดูชีมองทางเป็นส้มๆนั่นมันสกเลยแต่บอมมีเพื่อจะไปชีซามุ้ยรับทางบอกโอนชีรอดจริงการบักบอให้ก่อนการบักบอยืนก็ปรงประหยัดดีเคลียร์จังนั้นนะเราเนี่ยเป็นเลยแกหาทางยืนฉลองกัดนั่นแหละน้ำมือไปเจงแบบไรเมาจังหันนี้ฉลองกัดปรองจังมวยปองโอนเราจะการปรงประหยัดในการบักบอนั่นไงเราก็มวยยืนตัวกาหลุดหน้าดาวการน้ำมวยแต่มันดังหายพอละนั่งคนนั้นเป็นไอ้เจ้นั่นดำบองโอนนั่นคนใจบองโอนมาโอ้บางคนเดียวละนี่ติดบาได้นี่บางคนยังช่วยจังจอมที่บามาได้ก็กระปงแต่บาโอ้มีอะไรมีอะไรมีอะไรคลาไอ้ซามีอะไรมีแต่ชัดเลยชันผู้เพลิงโอ้บางคนโตมาบิ๊กติดบาได้คนเอ้ยติดบาได้บารองกาคนขาดบาให้เหมือนนึกไปกับบ้าไม่ใช่ทำไมได้ไอ้อ้อมมาจำเฮียงในไงนั่งมวยยมมวยอ้อมมาจำเฮียงไงนั่งมวยปากกาเนี่ยmình จ้ามวยยมปากกานั่งจ้าโอ้ติดมันจะเพียงมุกมองมาติงมันจะเฮียงมุกไปมันตึ๊บทันเพียบดังไอ้เนี่ยดังมาเจ้าเนี่ยเบอร์เวียเมียนชีวิตได้กูยมก็อ้อได้เบอร์เวียบัดบ้องดังเธอมาจีการวิเพนอยู่สนามโกนมวยเตี้ยนะจ้าบ้าโกนในเตะหายนี่นะมันได้เอาเวียเฮียนดาวนะก็เอาเวียดาวชายของนางสาวไงนั่งโลมาจังมาดังได้ก็มีงามดีจ้ะเจ้านุกตัวไปจีวังไม่กูจีมาโตทวงตลอดเตะได้บ่าวคนในmìnhนะไม่เอาไหมโอ้บางคนนี่สมัยเช้าบัตรตั้งทันตามบ่าวเพลิงเชื่อใบนะบ่าวในตัวโมกนั่งบ่าวไรพบไปแต่มาดองนั่งสกัดเพลิงเชื่อเตี้ยบ่าวนั่งสกัดคันกับโบบ่าวแล้วพี่วัดตะเมียข้างลำพูสมัยเกิดก็โดยเชี่ยบางคนไปชิมรสยังมาดองติดตั้งจะโดยการให้พองได้บ่าวเราไปชวนด่ากุมอ้อมช่วยจังโต้นะอ้อมนึกจำโต้เพื่อนนั่งไงนั่นมันเต้นนั่งเหมือนด่าได้เชี่ยบ่าวคนยังด่าเนี่ยมานั่งไงบางคนยังปัจจัยอันนั้นทอมันเต้นบ่ามาโตมาบิ๊กใช่ยังคืออะไรรองเท้าคาได้บ่าคือติดมาดัดทำมุกบ่าหรือลิ้นจำร้องบ่าบางคนเป็นชนทีมไตรบ่าจำนายโบรอมาจำโตคือบ่าติดมาจำเพียงบ่าได้บางคนยังแล้วบางซอยแต่มาโตบ่าเหมือนนี่คือบ่าชนตะเปรได้บางคนยังบ่านี่สนิทกอดโอ้บองโปรสมสูที่บ้านบองเนี่ยไม่บ้าตอนนั้นบ้างหรือบุกมุนบ้าดังไงบ้างđi xuôi trongบ้างđi xuôi trongบ้างnhiều bông cát tôi xuôi trongบ้างđi xuôiบ้างบ้างnhiều bông thời chỉ mấy chôn luôn cướpบ้างthời chỉ bong coi bông cát đây ba bong vậy anh thấy bông đang đặt con tên nào bông nãy mang cái con mình từ bông phong mình nhom tê phong mà bao nhom cho ta cóคือquạt chim tàu bao mà là nhiều mãi sự quạt con tên nào têแต่ละเพยnhom từ đó té phong ôn đây sọp qua quạt đây cho con thằng xa mi chim tàu trên nè cho con chim tàu trên là on ban chỉ bông đăng po miếng tha con từ bố ông quạt qua quạt tê quạt từ hai quạt tê không ban đang ngay conจะมาถือบอมcái bom cái bomโอ้บานถ้าได้บอมหลายเชี่ยมอ่ะเชี่ยมโอ้ยโอ้เลิกใบเหมือนไงบ้าโอ้จะบอมมันจะคำหมายเพียงไรบอมก่อนโอ้ยยังเขามาให้เตอร์โอ้ยังมีชีวิตบอมเลยอยู่ที่ท่าให้บอมล้านแต่บอมต้องบอมมันดังphân phíaบอมได้บอมเขายังมาคือโอ้กดดิแล้วบอมสนมพอเราสมัครกันใช่ป่ะแล้วก็ช่วยสนมพอสมัครกันจอยอย่าท่าครูชนะจะลาจ้อหรือเป็นน้องพลายตัวมีเรื่องไปนั้นคือสมัครกันถือแหลกนะถือจับจนไอ้ดอลองหนึ่งตัวยังเพลยังปักบอเพลซาเทียนน่ะตัวตียังเพลยังปักบอคนเสียไม่ได้ก็ยังถือจ่อมือจนน้องครัวคนเสียได้ไม่ยังมีจะปักบอแกยังจีรุกเกย์ใช่ใช่ตัวรุกเกย์นะตัวเกย์เนี่ยตามจับตามประมาณดอกบานได้ตัวไหนมีปัญหาอะไรแล้วบอมเพราะจะบอมกับสนมพอโดยที่มุ้ยบอมไปป้อนบอมตะการคันบอมนะมันนะยังสนมพอซ้อมบัตรไตให้น้องปอได้ครบโครงคันเรื่องนี้ยังพลอดกับคันบังการคันหนึ่งยอมไหมก็จอมาแต่นี่ยังดังคันนี่คือคันเพลิงแฉะแต่ดังคันอะไรบ้างคันโบบ่คันโบยังเชื่อรวยคันโบพี่ช้อนยังมือปล่อยเมียบักวัดคันโบทำมีปัญหาไอ้กดดอกสาย
តន់ជួបពលរដ្ឋជាពលរដ្ឋបើស្អីលឿនលែបោកខណ្ឌដបូខ្ញុំជឿជាក់លោកគាត់ខ្ញុំទៅខំថាប៉ូលីសខណ្ឌដបូអូខេខ្ញុំនិយាយមកជួយចាប់ជនដៃដល់យកធွာជនរងគ្រោះអូខ្ញុំគាត់និយាយមកបាទបងមកឈ្មោះអ្វីដែរបងខ្ញុំឈ្មោះខសភ័ណ្ឌបងយុបានហើយខ្ញុំអាយុ28ហើយបងបាទអរគុណបងបានបងនៅប្រិមិត្តជនទីមេត្រីកំពុងទស្សនាការផ្សាយផ្ទាល់បាទអីបើកលឿនបងម្លាញ់បាទអធិស្ឋានបងអើយមិនធ្វើ live តិចបងអធិស្ឋានបងតែបងប្អូនយើងនេះគឺជាករណីគ្រោះចរាចរណ៍ដ៏រន្ធត់មែនទែនបាទយើងងាកមកវិញយើងមើលម៉ូតូនេះបាទអូនមកចាំងតូននេះបាទខ្ទេចមើលបាទអូនខ្ទេចតែម្ដងបាទគឺរងការខូចខាតបាទនេះបងប្អូនឃើញទេបាទទស្សនភាពនៃការបើកបរបាទមិនដឹងថាគាត់ម្ចាស់ម៉ូតូបើកគឺរថយន្តបើកយឺតទេគាត់ដឹងទេបាទទុកឲ្យខាងលពូសមត្ថកិច្ចលោកធ្វើការបាទមើលតាមកាមេរ៉ាសម្ងាត់បាទកាមេរ៉ាតាមផ្លូវលោកធ្វើការជួយបាទជួយសម្រួលជួយមើលណាបាទឥឡូវម៉ូតូប៊ិចបាទដែលចេញញញបាទគឺរងការខូចខាតបាទកណាត់មុខតែម្ដងហើយមកចែកចំណែកមនុស្សបាទបងប្រុសដែលជនរងគ្រោះគឺរងរបួសធ្ងន់តែម្ដងបាទរបួសធ្ងន់ណាបាទបងប្អូនយើងជួយ share ផងណាបងប្អូនយើងបាទឥឡូវពូសមាជិកគាត់ទៅណាមើលបាទបងប្អូនយើងនេះឥឡូវបងរត់មកច្រើនណាបាទទាំងបងសមាជិកទាំងបងខាងជាការបាទខាងបងខាងសន្តិសុខក៏លោកជួយដែរបាទខិតខំណាបាទឥឡូវប្អូនអង្គុយយំបងប្អូនណាអង្គុយយំហីបាទអាណិតបងអង្គុយយំអាណិតប្អូនណាបាទចេញពីដាក់ជាក់មួយគ្នាអូនមើលនេះគាត់បងចាំតោបងឈប់កន្លែងដាច់ម៉ាយលឺអត់លឺឈប់បំបើផៃអត់លឺដាក់លឺឡាយទៅដូចអត់ប្រយោជន៍ហ្មងចាប់តិចដាច់ម៉ាយចង់សោយមកសុំឆៃតិចបងប្អូនយើងជួយ share ផងមកចង់ដឹងថាម៉ៃលឺអត់ណាលឺអូខេលឺបាទបងប្អូនយើងឥឡូវហាងបងប្រុសនេះបាទបងប្រុសគាត់ណាអត់ទេអូនយ៉ាសិបយ៉ាត់ប៉ះនេះបាទបងប្រុសរបស់គាត់បាទចេញពីដាក់បាទហូបអីមួយគ្នាទីទួយបាទបងប្អូនដំណើរងាយទឹកអីយើងដាក់ជាក់មួយគ្នាអញ្ចឹងបាទហូបជុំគុំគ្រូសាយបាទដល់ថាគាត់បើកបរតាណាទេបាទឥឡូវបានលឺគេបងប្អូនទេមកគាត់ថាបងអើយបងឯងជួបគ្រោះចរាចរណ៍បាទរបួសធ្ងន់ណាគាត់ទីបន្តមកលឿនមកជួបបងប្អូនកណ្ដាលផ្លូវបាទឃើញបងអូនបាទដេកកម្មមុខហូរឈាមបាទណោធម្មមែនតើហើយឥឡូវនេះខ្ញុំបាទសូមសំណូមពរដល់ខាងលពូសមត្ថកិច្ចដូចជាបងអធិការខណ្ឌនគរបាលខណ្ឌកបូលបាទជាពិសេសគឺបងស្នងការនគរបាលរាជទំពេញលោកជួននរិនឯកឧត្តមសូមលោកជួយបាទដាក់កម្លាំងជួយមើលផងបាទរថយន្តដែលបុកកិច្ចពីលក្ខខណ្ឌហេតុនេះហើយជាចំណុចបាទមួយដែលសំខាន់ណាស់បាទពីករណីចរាចរណ៍អញ្ចឹងបងប្អូនដែលបានប៉ះទង្គិចហើយសូមគម្រត់កាលណាបងប្អូនបុកគេរត់ហើយបងប្អូនរួចទេបាទដោយសារតែមានសមាជិកក្នុងមូលដ្ឋានលោកបានដឹងលោកធ្វើការស្រាវជ្រាវតាមអតិថិភាពរបស់លោកអញ្ចឹងបងប្អូនដែលបុករត់ហើយគេចាប់បានគឺពិបាកហើយណាបាទឃើញទេបងប្អូនយើងក្រុមគ្រួសាររបស់គាត់សាច់ញាតិរបស់គាត់កំពុងតែអង្គុយយំយ៉ាងសោកស្ដាយបំផុតអញ្ចឹងបងប្អូនដែលមានរថយន្តបាទមិនថាទំនើបមិនទំនើបទេបាទការបើកបរគឺមានការប្រុងប្រយ័ត្នខ្ពស់ផងបាទមុននឹងបើកឆ្លងទៅត្រង់ត្រូវតែមើលបាទត្រូវមើលទី1មើលគេដែរបាទមិនចិត្តបើកទេណាឃើញទេប៉ះគេកិនគេហត់បិទហត់កិច្ចពីកន្លែងហេតុទៀតតើសួរថាគ្រួសាររបស់គាត់តើគាត់គិតយ៉ាងម៉េចពិបាកប៉ុណ្ណាឃើញទេបងប្អូនយើងនេះហើយជាចំណុចមួយសំខាន់ហើយខ្ញុំបាទក៏សូមបាទនិយាយដដែលសំណូមពរដល់បងអធិការខណ្ឌនគរបាលកបូលជាពិសេសលោកអាបាលនៃគណៈវិបាលខណ្ឌកបូលសូមឲ្យលោកមានធានាការជួយត្រួតពិនិត្យទីតាំងផងនៅតាមផ្លូវជាតិលេខ3ក្នុងសង្កាត់ផ្លូវឆែតទៀតទល់មុខនឹងបរិយពិភពថ្មីតែម្ដងបាទហើយបាទនេះគ្រូសាស្ត្ររបស់គាត់បាទអូនបើមាសមកនេះបាទម្ដាយរបស់គាត់ម្ដាយបង្កើតមិញបាទម្ដាយមិញមកម្ដាយមិញម្ដាយបង្កើតមកឲ្យបាទតាំងក្រុមគ្រួសាររបស់គាត់បាទឃើញទេបងប្អូនយើងពិបាកណាស់បើសិនដល់បងម្ចាស់រថយន្តបានឃើញតាមការផ្សព្វផ្សាយរបស់ខ្ញុំហើយសូមបងចូលខ្លួនទៅមកភ្លឺណាបាទនៅប៉ុស្តិ៍នគរបាលភ្លើងឆែកទៀតក៏ដូចជាអធិការខណ្ឌនគរបាលខណ្ឌកបូលបាទ
លោកចោតដោះស្រាយមកបាទកុំបុកឲ្យរត់ណាអត់ល្អទេបាទចូលខ្លួនដោះស្រាយតាមទេពធីកាលណាបងបុកគេរត់ហើយពេលសមត្ថកិច្ចលោកធ្វើការស្រាវជ្រាវបានឃើញលោកនឹងមានបញ្ហាកាន់តែច្រើនហើយអញ្ចឹងបើបងមានបញ្ហាហើយបងចូលខ្លួនដោះស្រាយណាបងនៅតាមការសបផ្សាយរបស់ខ្ញុំ